Hello សួស្តីប្រិយមិត្តអរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុង Channel Like KH ម្ដងទៀតហើយអូខេវគ្គនេះគឺយើងនឹងលេងហ្គេមថ្មីមួយដែលហ្គេមនេះគឺលក្ខណៈដូចថាស្តៀង PUBG ឬក៏អាចនិយាយបានថា Copy PUBG ហ្នឹងហើយនិយាយចំគឺវាលក្ខណៈមួយថាវាដូច Copy មែនអរគ្នានិយាយចំគឺទៅមុខទៀតគឺនឹងមានអ្វីប្លែកប្លែកអញ្ចឹងហើយអ្វីដែលសំខាន់គឺក្នុង map នោះគឺមាន damage 36ទៀតហ្នឹងហើយអញ្ចឹងវាប្លែកមែនទែនហើយហ្គេមនេះមានទំហំតូចទេត្រឹមតែ 100 MB ជាងទេហ្នឹងហើយប៉ុន្តែក្នុងឱកាសនេះខ្ញុំសូមឆ្លៀតជាអំពីដែលមានបុគ្គលម្នាក់ដែលគាត់បង្កើត channel ដាក់ឈ្មោះដូចបងខ្ញុំហើយយកវីដេអូខ្ញុំទៅផុសទៀតហ្នឹងហើយអញ្ចឹងប្រូបើសិនជាបានឃើញ complete ដែលលុបវីដេអូនឹងចោលផងហើយបើសិនជាអាចកែឈ្មោះនឹងចេញក៏បានដែរហ្នឹងហើយខ្ញុំអត់មានទៅយកផ្ទុះយកបីទេហ្នឹងហើយអញ្ចឹងសង្ឃឹមថាប្រូបានឃើញវីដេអូហ្នឹងហើយអាចជួយសម្រួលឲ្យខ្ញុំផងខ្ញុំសំណូមពរតែប៉ុណ្្នឹងទេប៉ុន្តែបើសិនជាប្រូអត់ធ្វើតាមខ្ញុំទេនឹងខ្ញុំនឹងធ្វើការ report ទៅកាន់ដែល channel របស់ប្រូឯងហ្នឹងហើយប្រូឯងធ្វើអញ្ចឹងវាអត់សមរម្យទេអញ្ចឹងបើសិនជាមានអ្វីកើតឡើងថែមមួយកម្រិតឬក៏អ្វីដែលផ្សេងផ្សេងថែមទៀតគឺវាអាចប៉ះពាល់ដល់ខ្ញុំហ្នឹងអញ្ចឹងវាអាចនឹងមានការយល់ច្រឡំអញ្ចឹងពួកអីប្រូឯងយកវីដេអូនេះផុសទាំងស្រុងហើយអត់មានការសុំអនុញ្ញាតពីខ្ញុំទៀតយ៉ាងហោចណាស់ក៏បានឆាតមកសួរខ្ញុំមកខ្ញុំនឹងធ្វើការឆ្លើយតបអញ្ចឹងហ្នឹងហើយតែប្រូឯងគឺសោះតែម្ដងហើយយកវីដេអូខ្ញុំទៅហើយនិយាយចំគឺខ្ញុំបានខមមិននៅក្នុងខាងក្រោមវីដេអូរបស់គាត់ដែរហើយអត់មានឆ្លើយតបទេហើយអ្នកនរនេះអាចដែលស្វែងរកវីដេអូគាត់បានតាមរយៈអ្នកតោះអាចដែលសើចទៅរកឃើញហើយហ្នឹងហើយ like គេទៅបន្តមកទៀតប្រូឯងដាក់អ្នកទាំងអស់គ្នាអាចសើចទៅគឺស្លេចយកថា channel ទៅគឺឃើញហើយគឺមាន like គេរបស់គាត់ហ្នឹងមានសញ្ញា logo ដែលមេដៃហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចជួយនិយាយមួយគាត់ឬក៏អាចដែល comment ពាក់ព័ន្ធនឹងបញ្ហាហ្នឹងផងហ្នឹងហើយអរគុណច្រើនមែនទែនខ្ញុំមកដឹងថាវាមិនដែរដោយសារតែវាមានបញ្ហាជាងកើតឡើងអញ្ចឹងប្រូបើសិនជាបានឃើញឬក៏បងឬក៏ប្អូនអីចឹងខ្ញុំក៏មិនដឹងឈ្មោះគាត់អីដែរហ្នឹងហើយដោយសារតែគាត់ធ្វើអញ្ចឹងខ្ញុំអត់យល់ទេអត់យល់មកអ្នកនរនេះហ្នឹងហើយអញ្ចឹងអ្វីដែលសំខាន់គឺខ្ញុំខ្លាចមានបញ្ហាដូចជាបើសិនជាគាត់យកវីដេអូខ្ញុំច្រើនទៅផុសហើយឈ្មោះដូចគ្នាទៀតហើយអ្វីដែលសំខាន់ហ្នឹងខ្លាចគាត់ដូរ logo ដាក់ដូច logo ខ្ញុំអញ្ចឹងវាអាចមានបញ្ហាដូចជាការអានេះលក្ខណៈដូច fake account ចឹងណាហ្នឹងហើយអញ្ចឹងបើវាអាចមាននិយាយចំគឺយកតែហេតុអ្វីផ្សេងៗដែលគាត់ចង់ធ្វើអីមួយចឹងគឺអ្នកទាំងអស់នេះអាចនឹងឃើញចឹងហើយមានការយល់ច្រឡំខ្លាំងមែនទែនដោយសារតា channel គឺឈ្មោះដូចគ្នាហ្នឹងហើយគ្រាន់ថាគាត់បង្កើតថ្មី subscribe តែបានមួយទេហើយ subscribe មួយនេះប្រហែលជា subscribe គ្នាគាត់ហ្នឹងហើយបើតាខ្ញុំគិតមើលទៅអញ្ចឹងដូចខ្ញុំបាននិយាយចឹងបើសិនជាប្រូមិនចង់ឲ្យមានបញ្ហាទេប្រូអាចលុបវីដេអូនឹងចេញឬក៏អាចមួយទៀតហ្នឹងគឺអាចដូរឈ្មោះ channel នឹងចេញទៅឬក៏បន្ថែមពាក្យអីមួយដែលក្រៅពី like គេទៅកុំឲ្យមានការយល់ច្រឡំហ្នឹងហើយអ្វីដែលសំខាន់គឺគាត់យកវីដេអូខ្ញុំឲ្យដាក់ឈ្មោះដែលដូចខ្ញុំទៀតអញ្ចឹងវាជាបញ្ហាមួយមែនទែនហ្នឹងហើយអូខេយើងត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីគឺលក្ខណៈមួយនេះគឺហ្គេមថ្មីហ្នឹងហើយដែលខ្ញុំនិយាយរឿងសាមទៀតឥឡូវយើងចូលទៅកន្លែងដែល map 36ទាំងអស់គ្នាហ្នឹងហើយគឺនិយាយចំអធិស្ឋានមែនទែនសម្រាប់ហ្គេមមួយនេះបើសិនជាប៉ះពាល់អារម្មណ៍អ្នកទាំងអស់គ្នាដោយសារតែវាមានទំហំតូចទេអញ្ចឹងវាអាចនឹងមានការខុសឆ្គងអូខេខ្ញុំសូមបើកសម្លេងឥឡូវយើងចូលទៅកាន់ map ហ្នឹងទៅអានេះក៏ភ្លើងរបស់យើងមានតែម្ដងទេបាទអូខេឥឡូវយើងនឹងធ្វើការដំណើរការទៅកាន់ map 36របស់ game ថ្មីមួយហ្នឹងតែម្ដងចង់ដឹងថាវាមានលក្ខណៈបែបម៉េចខ្លះអូខេឥឡូវខ្ញុំសូមបន្ថយសម្លេងបន្តិចទៀតសិនទៅហ្នឹងហើយហើយកន្លែងនេះគឺយន្តហោះនេះយន្តហោះដូច PUBG អញ្ចឹងហើយអត់មានការចោះទម្លាក់ដែលដូចជាឆាត់យងគឺអត់មានទេហ្នឹងហើយតែខ្ញុំបានលេងមកប្រើមិនដែរហ្នឹងហើយអញ្ចឹងអ្វីដែលសំខាន់គឺខ្ញុំចង់ review ប្រាប់អំពី game មួយហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាជួយចិត្តជួយចិត្តសូមអធិស្ឋានផងហ្នឹងហើយដោយសារតែ game នេះមានទំហំតូចទេអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងកុំភ្លេចជួយ like ម្នាក់មួយ comment ខាងក្រោមបើសិនជាមានមតិយោបល់ផ្សេងៗផងដែរហ្នឹងហើយអូខេខ្ញុំ level ខ្លាំងមែនទែនហ្នឹងហើយអូខេឥឡូវគឺថាចុះគឺចុះលក្ខណៈបែបហ្នឹងហ្នឹងហើយគឺខ្ញុំ level ខ្លាំងអ្នកទាំងអស់គ្នាបានដឹងអ្នកខ្លះក៏បានដឹងអ្នកខ្លះក៏អត់សូវបានដឹងអញ្ចឹងអធិស្ឋានផង
អូខេគឺចោះទៅគឺអញ្ចឹងតែម្ដងហើយស្មូតស្មូតមែនទែនអាកន្លែងនេះគឺយើងនេះគឺនិយាយចំគឺតម្រង់វាដូច PUBG អញ្ចឹងអស់នេះហ្នឹងហើយអូខេហើយឡាននេះក៏ឡានដូច PUBG ដែរឥឡូវយើងសាក់ជីសាក់ហ្នឹងហើយវ៉ាវលយតែអ្នកអស់នេះខ្ញុំស្ងល់លឺសំឡេងខ្លាំងមែនខ្ញុំបថយប៉ុណ្ណឹងនៅលឺខ្លាំងទៀតខ្ញុំអត់យល់ទេប្រូអើយតែខ្ញុំបថយខ្លាំងពេកហ្នឹងពិបាកចិត្តឡើយបាទអូខេហើយអ្នកនរនេះកុំភ្លេចជួយ like page នៅខាងក្រោម description ខ្ញុំម្នាក់មួយផងហ្នឹងហើយដើម្បីតាមដាននៅអ្វីដែល update ថ្មីថ្មីតាក់ទងនឹងខ្ញុំអញ្ចឹងហ្នឹងហើយអូខេមានសត្រូវមានអីអូខេមានមនុស្សបាទឥឡូវយើងអានេះ offline ទេណា offline ទៅ offline វិញខ្ញុំអត់យល់ទេអឺបាញ់មែន bro អេចំខ្ញុំមានក្របមែនអងក៏បាទអូខេយកយកភ្លើងក៏បាទនេះភ្លើងក៏អត់យកកាត់ចឹងចាំនេះគេយកមែនអូខេបាន38ដែរអត់ខ្ញុំមានស្កូបណាអ្នកមានស្កូបឥឡូវយើងសាក់ជីឡានឯមួយមែនហើយអូខេហើយអធិស្ឋានមានទេហ្នឹងហើយបើសិនជាខ្ញុំនិយាយទៅប៉ះពាល់អីចឹងណាប៉ុន្តែអ្វីដែលសំខាន់ខ្ញុំចង់និយាយនោះគឺវាប៉ះពាល់ខ្ញុំហ្នឹងហើយវាអាចមានបញ្ហារបស់ខ្ញុំហើយមួយវិញទៀតនោះវីដេអូមួយមួយពិបាកធ្វើហើយអ្នកនរនេះមមតរោហ្គេមបានអញ្ចឹងវាពិបាកដែរហ្នឹងហើយហើយខ្ញុំឃើញថាមានការគ្រប់គ្រងគូសំតាក់ទោនឹងហ្គេមថ្មីថ្មីអញ្ចឹងហ្នឹងហើយអូខេហើយ review ចង់វល់វល់អ្នកនេះសូមចុះពីលើឡានសិនបាទបាញ់ដែរអ្វីសិនសិនសិនបាញ់អ្វីសិនសិនសិនអូខេរត់ប្រុសអាបាញ់អាចិត្តហ្មងអាឆាប់ងាប់អាអេងាប់បាទអូខេអូអូបាញ់ទៀតប្រុសបាញ់ទៀតអាខ្ញុំបាក់បជាមែនទេអ្នកនេះខ្ញុំបាក់បជាមែនទេហ្គេមនេះខ្ញុំរៀងឌីបបាក់បន្តិចហ្នឹងហើយអូខេបាន3ខៀលអ្នកនេះចំមនុស្សចិត្តចិត្តគ្នាចឹងអានេះអត់មានថាអឺអាហើយទៅដើមបាញ់ឯមែនអត់មានអីប៉លមែនអឺខ្ញុំកោមែនខ្ញុំបាញ់អត់ត្រូវចឹងនិយាយចំគឺអាកន្លែងបាញ់ទៅខាងស្ដាំចឹងយើងពិបាកស្វែងរកក្នុងការបាញ់មែនទេអ្នកនេះចង់វល់ហ្នឹងហើយអូខេស្លាប់អស់តែម្ដងបាទហ្នឹងហើយខ្ញុំសុំនិយាយបន្ថែមទៀតចុះហ្នឹងហើយអឺខ្ញុំបាននិយាយអត់ហ្នឹងប្រហែលជាបាននិយាយតាមមើលអូខេងាប់ហើយហ្នឹងហើយគឺមួយចំនួនហ្នឹងហើយអអជាស្រេចទៅជាមួយចំនួនហ្នឹងហើយតាក់ទងទៅនឹងបញ្ហា channel របស់ខ្ញុំហ្នឹងបើសិនជាប្រូដាក់ឈ្មោះអញ្ចឹងចង់និយាយថាគេស្គាល់ខ្ញុំហ្នឹងអញ្ចឹងប្រូដាក់ឈ្មោះអញ្ចឹងទៅដូចគេស្អប់តែដែរទេហើយមួយទៀតប្រូឯងយកវីដេអូខ្ញុំទៅផុសអញ្ចឹងចង់និយាយថាខ្ញុំមានប្រតិកម្មទៅលើប្រូឯងដែរអញ្ចឹងក៏អត់សូវមានអ្នកស្រឡាញ់ប្រូឯងដែរអញ្ចឹងប្រូឯងគួរតែយល់ពីចំណុចរបស់ហ្នឹងដែរអ្វីដែលសំខាន់ហ្នឹងប្រូគួរតែលុបវីដេអូនឹងចោលហើយមួយទៀតបាក់សិនជាអាចដូចឈ្មោះដែល channel នឹងចេញក៏ប្រសើរដែរកុំឲ្យមានការយល់ច្រឡំឬការគេដឹងបន្ថែមអីចឹងពួកឯងខ្ញុំបានចេញចឹងហើយនឹងប្រហែលជាមានអ្នកស្គាល់មានអ្នកចង់និយាយថាមានអ្នកស្អប់អីច្រើនដែរហ្នឹងហើយអញ្ចឹងប្រូគួរតែយល់ហើយបើសិនជាយើងចង់ធ្វើធ្វើឲ្យបានផលក៏មិនគួរធ្វើអញ្ចឹងដែរហ្នឹងហើយអូខេងាប់ដល់ប្រូអេសាមមែនវ៉ៃមានកំភ្លើងដែរតែចេះបាញ់អត់នេះអើបានខៀលប្រូ8ខៀលហេចារូននឹកវ៉ៃបាន8ខៀលគេដែរបាទទំនងមួយយ៉ាងឥឡូវជិះដាក់ក្របបន្ថែមសិនអានេះយើងមើលមុខយើងបានមកខប់សេរីតែម្ដងហ្នឹងហើយប៉ុន្តែអ្នកនរនេះដែលខ្ញុំមុនដោនឡូតខ្ញុំមើលនៅក្នុង Play Store ទៅរូបរាងស្អាតមែនទែនដូច PUBG មែនទែនហ្មងចង់ចង់ខប់ជាង PUBG ធៀតប៉ុន្តែពេលដែលខ្ញុំចូលលេងទៅយ៉ាប់មែនទែនយ៉ាប់មែនទែនហ្នឹងហើយខ្ញុំខកចិត្តដែរដល់ពេលចឹងដោយសារតែវាមានទំហំទូចទេហើយ gamer នេះវាយ៉ាប់ដែរហ្នឹងហើយវាទំហំទូចតើវាតើវាលក្ខណៈទំហំទូចវារៀងយ៉ាប់ហើយហ្នឹងហើយអានេះលោតមកពីណាទេវិញអូខេរេឌីសាថ្មីឥឡូវយើងលេងសាថ្មីទៅហ្នឹងហើយ
អញ្ចឹងតម្រងរបស់វាចេញដំបងគឺវាចេញបែបហ្នឹងហើយអ្នកនរអស់គ្នាហ្នឹងហើយហើយបើសិនជាខ្ញុំនិយាយទៅមានកំហុសខុសឆ្គងសូមអធិស្ឋានឬអភ័យទោសដល់ខ្ញុំបាទផងហ្នឹងហើយដោយសារតែខ្ញុំអត់បានកាត់តទេវីដេអូមិនហ្នឹងអញ្ចឹងខ្ញុំនិយាយទៅរៀងអាលអួលអញ្ចឹងអាសាតែអាស្រ័យទៅលើសុខភាពរបស់ខ្ញុំដែរបើសិនជាសុខភាពខ្ញុំល្អអញ្ចឹងខ្ញុំនិយាយទៅក៏គាត់បានដែរបើសិនជាសុខភាពរបស់ខ្ញុំមើលទៅរៀងហត់នឿយរៀងលវលការងារផងអីផងអញ្ចឹងគឺពិបាកមែនទែនហ្នឹងហើយខ្ញុំថតស្មោះហ្នឹងគឺយប់ហ្នឹងអ្នកអស់នេះចង់ម៉ោងយប់មែនទែនហ្នឹងហ្នឹងឯងដោយសារតែរឿងអាងុយផងអីផងខ្ញុំតក់រួយទេមិនស្រួលហ្នឹងឯងវីដេអូមួយមួយមិនងាយទេអញ្ចឹងអ្នកដែលយល់ទៅផងហ្នឹងគួរតែយល់អារម្មណ៍អ្នកដែលគាត់ធ្វើផងហ្នឹងឯងគួរតែយល់មែនទែនណាបើសិនជាគាត់ចូលតែវីដេអូចម្រៀងព្រឹត្តិកម្មផ្សេងផ្សេងខ្ញុំអត់សូវមានព្រឹត្តិកម្មឬក៏យល់ថាព្រឹត្តិកម្មផ្សេងផ្សេងទេហើយក៏គេក៏មិនសូវជាយល់ទោះយល់ប៉ៃម៉ាត់អីគាត់ដាក់ទៅកូពីរ៉ៃមួយអ្នកដែលគាត់យល់ហ្នឹងគឺមានបញ្ហាហ្នឹងហើយប៉ុន្តែអ្វីដែលសំខាន់ខ្ញុំហ្នឹងក៏ខ្ញុំយល់យល់ដែរអ្វីដែលខ្ញុំយល់យល់ហ្នឹងគឺខ្ញុំអត់ចង់ឲ្យប្រូធ្វើអញ្ចឹងទេហ្នឹងហើយហើយគួរតែលុបវីដេអូហ្នឹងចោលហើយបដូរឈ្មោះ channel ប្រូចេញទៅហ្នឹងហើយកុំឲ្យទុកអញ្ចឹងពួកឯងខ្ញុំអត់ចូលចិត្តសោះហ្នឹងហើយដាក់ឈ្មោះដូចខ្ញុំហើយយកវីដេអូខ្ញុំទៀតហើយគិតមិនឯងឡើយហ្នឹងព្រោះឯងចង់មានរឿងជាមួយខ្ញុំមែនអត់យល់ទេប្រូហើយបើសិនជាចង់ដាក់ឈ្មោះដូចខ្ញុំដាក់ស្តៀងទៅក៏បានដែរមិនចាំដាក់ដូចអញ្ចឹងទេវាត្រូវរឿងប្រូហ្នឹងហើយវាត្រូវរឿងដាក់ស្តៀងទៅបានហើយដាក់ fan ឬក៏ដាក់ IT I know I ទៅហ្នឹងហើយចេះតែដាក់ទៅទៅទុយអញ្ចឹងណាហ្នឹងកុំអោយថាលាយអីណាដាក់សុតសាតអញ្ចឹងហ្មងវាអត់កើតទេហ្នឹងហើយវាតក់រួយទេទីមួយគេស្គាល់ហើយអញ្ចឹងយើងធ្វើឡើងដើម្បីឲ្យគេស្អប់ទេណាមួយខ្ញុំបានមានបញ្ហាអញ្ចឹងខ្ញុំប្រតិកម្មទៅលើបញ្ហាអស់ហ្នឹងអញ្ចឹងទៀតគេកាន់តែអត់ចូលចិត្តប្រូឯងទៀតអូខេអូអានេះយើងអោយយើងចំដៃអូខេទីមួយអត់ដឹងយកមកអូអានេះរត់មកចឹងមកបេអូអត់មានខ្លាចខ្ញុំឯទីសោះមកប្រូប្រូមានខ្លាចខ្ញុំឯងមកហ្នឹងឯងអូខេនៅវីដេអូមាននឹងមានតែប៉ុណ្ណឹងអ្នកនរនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងតែម្ដងខ្ញុំនិយាយនេះខ្ញុំលើកវីដេអូនេះឡើងមកក៏មានបញ្ហាពាក់ព័ន្ធនឹងអាហ្នឹងបាទខ្ញុំយកមកបើសិនជាអត់មានទេខ្ញុំប្រហែលជារឿងរវល់មែនទែនប៉ុន្តែអ្វីសំខាន់ខ្ញុំនឹងធ្វើការឆ្លៀតពេលមែនទែនសម្រាប់អ្នកទាំងអស់គ្នាដែលតែងតែគ្រប់គ្រងខ្ញុំបាទអញ្ចឹងហើយអរគុណច្រើនសម្រាប់ការតាមដានខ្ញុំគិតថាវីដេអូក្រោយនឹងល្អជាងនឹងអញ្ចឹងអញ្ចឹងអធិស្ឋានមែនទែនសម្រាប់ graphic សម្រាប់ game មួយនឹងសម្រាប់ការនិយាយនៅក្នុងវីដេអូមួយនឹងហើយជួបគ្នាបាទនៅវីដេអូក្រោយទៀតសូមអរគុណសូមគោរពនិងជម្រាបលា